ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកស្ងោរស៊ុបជើងជ្រូកញ៉ាំគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំប្រើជើងជ្រូកចំនួន1នេះឡើងល្អមែនតើហ្មងណាបន្តមកទៀតសម្រាប់បន្លែវិញខ្ញុំមានដលងបារាំងការ៉ុតស្ពៃបូកគោហើយនេះស្លឹកខ្ទឹមតោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងសម្អាតជើងជ្រូកឲ្យវាស្អាតសិននេះខ្ញុំប្រើអំបិលដើម្បីលាងសម្អាតជើងជ្រូកហ្នឹងណានេះបន្តទៀតខ្ញុំចាប់ផ្ដើមចិត្តបន្លែ
នេះបន្ទាប់ពីរៀបចំគ្រឿងរួចហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ចម្អិននេះប្រេងក្តៅហើយខ្ញុំចាប់ផ្ដើមដាក់លីងខ្ទឹមសជាមួយនឹងគល់ខ្ទឹមនេះខ្ទឹមរបស់យើងបានឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលបន្តមកទៀតខ្ញុំដាក់ជើងជ្រូកចូលអូយឃើញចឹងទៅឃើញមានរសឈ្ងុយមែនតើហ្មងដាក់កូរសបន្តែស៊ុបហើយនឹងអំបិលចាក់ទឹកចូលបន្តមកទៀតខ្ញុំចាប់ផ្ដើមដាក់រង្ងាស់ជើងជ្រូកហ្នឹងអូយស៊ុបរបស់យើងគ្រាន់តែបើកមកពុំព្រោះឡើងឈ្ងុយមកហ្មងណានេះតពីជើងជ្រូកនឹងផុយហើយឥឡូវខ្ញុំដាក់បន្លែចូលនេះឥឡូវនឹងដំឡូងរបស់យើងបានឆ្អិនហើយខ្ញុំដាក់ម្រេចជាមួយនឹងស្លឹកខ្ទឹមចូលល្មមឆ្ងាញ់ឥឡូវយើងដួសយកទៅញ៉ាំនេះស៊ុបជើងជ្រូករបស់យើងឆ្អិនហើយតោះភ្លក់ជាមួយខ្ញុំទាំងអស់គ្នាក្លិនវាឡងឈ្ងុយមកហ្មងណាឆ្ងាញ់ខ្លាំងមែនតើហ្មងណាហើយឡងផុយមកហ្មងតាក់វិញឡើងជាតិហ្មងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយជួបជាមួយខ្ញុំនៅក្នុងវីដេអូជាបន្តទៀតអរគុណច្រើនបាយបាយ